ទានអាយដុលរដូវកាលទី4វាចាតអូឌីសិន Next up សូមបន្តជាមួយបេក្ខជនសេងរ៉ាវីបាទមានទួអត្រីព្រោះហើយនៅយកសបុតនេះឲ្យបានដូចគេណាប្រឹងប្រែងស៊ូស៊ូកាលពីមុនគឺខ្ញុំធ្លាប់ដាក់ពាក្យប្រឡងជាច្រើនដែរមកហើយប៉ុន្តែមិនដែលបានទទួលជោគជ័យប៉ុន្តែពេលនេះគឺជាឱកាសល្អសម្រាប់ខ្ញុំដែលខ្ញុំនឹងចាប់យកក្តីសង្ឃឹមរបស់ខ្ញុំនៅពេលនេះផងដែរគឺពួកឲ្យបងឡើងអស់ទៅអូខេបាទតាសុំជួយអូតាបងប្រូបាត់អញក្មួនតែវិញបងបលិះចាប់វាយហើយមើលតើបងបលិះសារភាពហើយស្នៃអូនជម្រាបសួរអាសួរស្នៃអូនបាទបាទជម្រាបសួរឈ្មោះឲ្យដែរខ្ញុំឈ្មោះសេងរាវីសេងរាវីរាវីយុមាណៃអាយុ26ឆ្នាំ26ឆ្នាំស្រុកកណ្ដាលនៅដែររាវីខ្ញុំមានស្រុកកណ្ដាលនៅខេត្តតាកែវអ្នកតាកែវណាមូលហេតុអីបានមកប្រឡងកម្មវិធីរបស់យើងដោយសារតែស្រឡាញ់ហើយនឹងចូលចិត្តហើយនឹងចង់ខ្លាចជាតារាល្បីម្នាក់នៅក្នុងប្រទេសកម្ពុជាដូចបងចាំមុនបាទអរគុណអូនបាទហើយធ្លាប់ប្រឡងជាមានពីមុនមកទេពីមុនធ្លាប់ដែរប៉ុន្តែគឺអត់ដែរបានទទួលជោគជ័យទេម្ដងនេះគឺជាលើកទី1សម្រាប់បងលើកទី1សម្រាប់យើងដែលបានមកដល់វគ្គ Judge Tradition បែបនេះប្រកបរបរដែររវីរាល់ថ្ងៃកាលពីមុនខ្ញុំច្រៀងតាមបុហ្វេអកេះអកដងដែរតែដោយសារ COVID អញ្ចឹងផ្អាកបាទសិនណាឥឡូវបើកប្រទេសវិញហើយយើងចាប់ផ្ដើមមានការងារធ្វើវិញណាបាទថ្ងៃនេះយកបទអីមកបកស្រាយដែរខ្ញុំបកស្រាយបទរបស់បងកៅស្នាពេលចំណងជើងមែនមានអារម្មណ៍ថាភ័យតិចដែរអូបាទរួលអាអីអូនជំរួតអាមចាស់ណាបាទមានចំណងជើងថាកំដរអូនយំមិនកំដរស្នេហ៍អូខេតោះចាប់ផ្ដើមអូនរូបស្រីនៅពេលគេដោះដៃបោកអូនឲ្យឈឺចាប់ជួបបដូរមកបែកអូនញាក់ស្ដាប់ឈឺចាប់ដើមជ្រាបពេញបេះដូងអូនថាខូចចិត្តព្រោះតែគេហើយអូនចង់ឲ្យបងស្នេហ៍ដូចជាគ្រាដំបូងអូនតទួលខំព្រោះធ្លាប់ក្បត់បងទើបអូនចង់តបស្នងនៅពេលនេះមុនអូនជួបគេមិនដាច់អូនមិនព្រមស្មោះពេលគេបងបងទើបនឹកស្មោះលើរូបមកវិញប្រើអារម្មណ៍ដែលខូចចិត្តមកបាញ់ជាក្តីស្រឡាញ់ចង់ឲ្យបងស្នើឡើងវិញបងក៏ពេលគេក្បត់ស្រីកុំដកអូនយំតែមិនកុំដកស្នេហ៍យុត្តិធម៌អូនគ្មានទេសម្រាប់បងភ័ក្រក្តីសូមគុំចងចាំឈ្មោះបងនៅពេលគេបំភ្លេចស្រីប្រើអារម្មណ៍មកកុំដកស្រីពេលនេះព្រោះតែអនុត្តមុនអូនជួបគេមិនដាច់អូនមិនព្រមស្មោះពេលគេបងបងទើបនឹងស្មោះលើរូបបងវិញប្រើអារម្មណ៍ដែលខូចចិត្តមកបាញ់ជាក្តីស្រឡាញ់ចង់ឲ្យបងស្នើឡើងវិញបងក៏ពេលគេផតស្រីកុំដកអូនយំតែមិនកុំដកស្នេហ៍យុត្តិធម៌អូន
គ្មានទេសម្រាប់បងភាំងប្តីសូមគុំចងចាំឈ្មោះបងនៅពេលគេបងភ្លេចស្រីប្រើអារម្មណ៍មកគំដោះស្រីពេលនេះព្រោះតែអនិតអគុណរាវីបាទរាវីសំលេងមានទុនសំលេងពីធម្មជាតិមកហើយបាទតែគាត់ថាថ្ងៃនេះយើងរៀងខ្សោះបន្តិចរៀងស្អកខផងហើយចាំងខ្សោះអស់កន្លះបាទខ្សោះហើយរៀងខ្សោយនៅក្នុងបទជំនាញមួយបទហ្នឹងតែក្លុកក្លែអីបើយើងធ្វើបានល្អហើយសំខាន់ចង្វាក់ចង្វាក់ចាប់ដើមដំបូងយើងរៀងវែកវើបន្តិចណាសម្រាប់ចង្វាក់ណាឈៀសៗចង្វាក់បន្តិចអរគុណអូនអរគុណបាទអរគុណអូខេរាវីបងចង់សួរថាអូនស្និទ្ធស្នាលជាមួយនឹងបទចម្រៀងមួយបទហ្នឹងខ្លាំងអត់ធ្លាប់ច្រៀងច្រើនដងអត់អឺបទនេះនិយាយចំទៅគឺខ្ញុំចេះយូរដែរហើយប៉ុន្តែពេលដែលសំភ្លេងគឺលោកគ្រូភ្លេងគាត់អត់ដែរអឺសំបទហ្នឹងអញ្ចឹងដល់ពេលដែលសំទៅគឺវារៀងតាក់តុំតិចអូខេអឺសម្រាប់បងបទចម្រៀងមួយបទនេះស័ក្តិសមនឹងសមត្ថភាពរបស់អូនដែរប៉ុន្តែនៅពេលដែលបកស្រាយបងសង្កេតឃើញកន្លែងខ្លះនៅរឿងស្ទើស្ទើជាពិសេសកន្លែងខាងលើខាងលើឧទាហរណ៍ដូចជាពាក្យថាពេលគេបោះបង់ឲ្យទៅដល់កន្លែងពាក្យហ្នឹងគឺអូនស្ទើហ្មងបើអត់ដឹងថាមូលហេតុអីប៉ុន្តែអូនបានប្រាប់ដែរថាដោយសាររឿងអស់កម្លាំងអញ្ចឹងការច្រៀងកម្លាំងគឺសំខាន់ណាស់ណាកម្លាំងក៏សំខាន់បច្ចេកទេសនៅក្នុងការប្រើប្រាស់ហ្នឹងក៏សំខាន់ដែរអញ្ចឹងកាលណាតែយើងថមថយកន្លែងចំណុចណាមួយគឺធ្វើឲ្យយើងបាត់បង់គុណភាពនៅក្នុងបទចម្រៀងមួយបទហ្នឹងអរគុណអូនអរគុណអរគុណរាវីបាទអាកំឡាំងស្ទើស្ទើដូចបងចាស្ទើដូចកំឡាំងកំឡាំងចម្រៀងគឺស្ទើហើយស្ទើមនោចេតនាច្រៀងទៅដូចត្រង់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 តែបងទៅសារមួយដង្ហើមល្អដង្ហើមណាចេះលួចដកដង្ហើមល្អចាអរគុណអូនអរគុណរវីបាទសម្រាប់បងអត់មានបញ្ហាអីទេល្អធ្វើបានល្អអរគុណអរគុណរាវីអរគុណរាវីនៅពេលនេះជាពេលមួយដែលបងតំបន់អ្នកនឹងផ្ដល់លទ្ធផលទៅដល់រាវីសម្រាប់បង Yes Yes អរគុណច្រើនបងបញ្ហាដែលបងបានចាប់ទៅអូនបែបអីកែប្រែបន្តជារួមអូនមានសមត្ថភាពគ្រប់គ្រាន់ដែលអាចបន្តទៅវគ្គកម្មវិធីបានសម្រាប់បង Yes អរគុណច្រើនបងសម្រាប់បងថ្ងៃនេះ No អរគុណរាវីសម្រាប់បងYes អរគុណច្រើនបងអរគុណច្រើនបាទបាទអូខេអូនអរគុណច្រើនអរគុណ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 អូនបាទអរគុណរាវីបានបញ្ចប់ត្រឹម Yes 3តែគាត់ពិតជារីករាយជាមួយនឹងភាពជោគជ័យមួយនេះខ្លាំងមែនទែនខ្ញុំពិតជាសប្បាយចិត្តហើយនឹងរីករាយខ្លាំងមែនទែនដែលខ្ញុំទទួលបានយេស3ពីគណៈកម្មការទាំង4ទោះខ្ញុំមិនបានយេស4ពីគណៈកម្មការប៉ុន្តែខ្ញុំរីករាយនឹងសប្បាយចិត្តដែលខ្ញុំទទួលបាន
សម្បត្តិមាសពីគណៈកម្មការហើយខ្ញុំនឹងខិតខំប្រឹងប្រែងព្យាយាមធ្វើឲ្យកាន់តែល្អបន្តទៀតទៅវគ្គបន្តអូខេប្រឹងប្រែងបន្តទៀតរាល់ចំណុចខ្វះខាតកែប្រែណាគេអរគុណអូនបាទអញ្ជើញបាទអេមពូទៀនអាយដលរដូវកាលទី4វគ្គចាតអូឌីសិន